គស្អ្នកចន្ទទី3ម न्त्री នៅប្រតិថ្ងៃទី30ខែកក្កដាឆ្នាំ2020សម្តេចរដ្ឋមន្ត្រីសុខខេងអព្ភនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីกระทรวงហាផ្ទៃនឹងជាប្រធានគណៈកម្មាធិការជាតិប្រឆាំងអំពើជួញដុំមនុស្សបានបញ្ជាឲ្យដឹងថារយៈពេល4ខែនៃការឆ្លងរាតត្បាតជំងឺខូវីដ19ពលករជាង10ម៉ឺននាក់ត្រូវបានអាជ្ញាធរជួយសង្គ្រោះ សម្ដេចក្រឡាហមសុខអព្ភនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅជាប្រធានគណៈកម្មាធិការជាប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សហៅកាត់ថាកឺជឺប៊ឺជឺបានបញ្ជាក់ថាកើតចាប់ពីថ្ងៃទី21ខែមិនិនារហូតដល់ថ្ងៃទី23ខែកក្កដាឆ្នាំ2020ក្នុងដំណាក់ការរ ե ធបាត់ជំងឺ Covid-19 មានពលរករកម្ពុជាប្រមាណ100,300នាក់ក្នុងនោះមានស្ត្រីប្រមាណ45%ត្រូវបានអញ្ញាតជួយសង្គ្រោះការបញ្ជាក់បែបនេះរបស់សម្ដេចក្រឡាហមសុខបានធ្វើឡើងនៅព្រឹកថ្ងៃទី30ខ កាលពីឆ្នាំ2020នៅក្នុងឱកាសដែលសម្ដេចបានអញ្ជើញជាអធិបតីនៅក្នុងពិធីបើកសិក្ខាសាលាពីគ្រូយបល់ថ្នាក់ជាតិលើកទី2ស្ដីពីកតិកាសញ្ញាពិភពលោកសម្រាប់ទេសានប្រវេប្រកបដោយសវត្ថិភាពរៀបរយនិងស្របច្បាប់ សិក្ខាសាលានេះប្រព្រឹត្តឡើងនៅទីស្តីការក្រសួងមហាផ្ទៃនៅមានការអញ្ជើញចូលរួមពីសំណាក់ដំណាងក្រសួងស្ថាប័នពាក់ព័ន្ធថ្នាក់ដឹកនាំក្រសួងមហាផ្ទៃអភិបាលរាជធានីខេត្តព្រមទាំងមានការអញ្ជើញចូលរួមពីសំណាក់លោកស្រីប្រធានបេសកកម្មនៃអង្គការ IOM និងជាដំណាងអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាសម្តេចក្រឡាហមសុកេញបានបាជាយ៉ាងដូចនេះថាចាប់ពីថ្ងៃទី21ខែមិនិលរហូតដល់ថ្ងៃទី23ខែកក្កដាឆ្នាំ2020មានពលករកម្ពុជាដែលធ្វើត្រឡប់ពីការ ប្រទេសសានប្រវេសក្នុងកំឡុងរយៈតប័តជំងឺ Covid-19 មានប្រមាណ103000អ្នកក្នុងនោះមានស្ត្រីប្រមាណ45%យើងបាននឹងក comp ទទួលសង្គ្រោះបលកោដែលប្រឡប់មកវិញដោយព្យាយាមឆ្លងដែនដែលខុសច្បាប់និងតាមច្រកមិនផ្លូវការគេ web ពីស្ថានភាពលំបាកនៅក្នុងប្រទេសកូដៅក្នុងកំឡុងពេលដែលប្រទេសកូដៅក comp រឹតបន្តឹងឬបិទប្រទេសដើម្បីកាត់បន្ថយនៅជំងឺ Covid-19 ពែព័ន្ធនឹងចំណុចនេះដែររដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបន្តថាស្ថានភាពបែបនេះ នឹងមិនអាចបិទចាប់ដោយឆាប់បាននោះទេហើយក៏អាចអូសបន្លាយបន្តទៀតនៅក្នុងរយៈពេលវែងហេតុនេះកិច្ចការពលកលនិងទេសសម្ប្រវេគឺជាកិច្ចការដ៏ចាំបាច់ដែលគប្បីយកចិត្តទុកដាក់ឲ្យបានខ្លាំងខ្លាពីប្រទេសដើមនិងប្រទេសកូនដៅសម្ដេចក្រឡាហមសកេងបានឲ្យដឹងថាកតីកាសញ្ញានេះគឺផ្ដាំចែងពីកង្វល់របស់ពិភពលោកចំវិញនឹងបញ្ហាទេសសម្ប្រវេដែលតែងតែប្រឈមនៅពីប្រឈមពីការធ្វើទេសសម្ប្រវេស្វ័យរកកាងារឬជាជនភៀសខ្លួនចេញពីតំបន់មានហានិភ័យ ពោះជាដំសម្ដេចក្រឡាហោមសុខបានកុបបញ្ជាក់ថាបើតាមការស្រាវជ្រាវនៅទូទាំងពិភពលោកត្រូវបានរកឃើញថាជាទូទៅជនតេសាន់ប្រវេ ष ជាច្រើនដែលគ្មានជំនាញនិងមិនស្របច្បាប់ច្រើនស្ថិតនៅក្នុងស្ថានភាពលំបាកនិងរងគ្រោះច្រើនជាងអ្នកដែលមានការបញ្ជូនដោយស្របច្បាប់ជនតេសាន់ប្រវេ ष ដែលចាក់ចែងដោយប្រតិយប្រធានខ្លះខ្វះខខ្វះកិច្ចសហការការពារពីប្រព័ន្ធច្បាប់តែងត្រូវបានជន់ឆ្លៀតឱកាសកេងប្រវ័ញ្ចយកចំណេញពីស្ថានភាពផ្ទាល់ជ្រော့របស់អ្នកទាំងនោះដែលធ្វើឲ្យ ជួញដូររំលោភបំពានតាមបែបទេសភាពធ្វើឲ្យជនរងគ្រោះធ្វើឲ្យជនរងគ្រោះធ្លាក់ខ្លួនជាជនជេរាបិកាវង្វេងស្មារតីបាត់បង់ភាពជាមនុស្សឬរហូតដល់បាត់បង់ជីវិតថែមទៀតផងទន្ទឹមនឹងនេះដែរសម្តេចក្រឡាហមក៏បានបញ្ជាក់បន្ទាមថានៅក្នុងដំណាក់កាលបច្ចុប្បន្នការធ្វើទេសចរប្រវេសន៍រឹតតែត្រូវប្រឈមយ៉ាងខ្លាំងដោយហេតុថាការរីត្បាតនៃជំងឺកូវីដ -19 នៅមិនទាន់ស្ងប់ស្ងាត់ឡើយព្រមជាមួយគ្នានេះប្រទេសមួយចំនួនបាននឹងកំពុងតែកានឡើងនូវចំនួនអ្នកឆ្លងថ្មី យ៉ាងច្រើនលឹះលប់ជារៀងរាល់ថ្ងៃស្ថានភាពនេះបានធ្វើឲ្យប្រទេសទទួលពលកលប្រចាំខ្លាំងទៅនឹងភាពប្រែប្រួលជាអវិជ្ជមាននៃចរន្តសេដ្ឋកិច្ចក្នុងស្រុកនិងសេដ្ឋកិច្ចពិភពលោកដែលជំរុញឲ្យដំណើរការហរោងចាក់សហគ្រាសក្នុងវិស័យសេវាកម្មនានារាំងស្ទះឬក៏ត្រូវផ្អាក់ដំណើរការជាបន្តបន្តសម្ពជារៀបផងដែរថាកតិកាសញ្ញាពិភពលោកសម្រាប់ទេសានប្រទេសដោយសវត្ថភាពរៀបរយនិងស្របច្បាប់គឺជាក្របខ័ណ្ឌទូលំទូលាយមួយរបស់អង្គការសហប្រជាជាតិដែលត្រូវបានអនុម័តតាមរយៈកិច្ចពិភាក្សា អន្តររដ្ឋភិបាលបានបីធ្វើឲ្យកិច្ចសហការអន្តរជាតិមានភាពល្អប្រសើរក្នុងអភិបាលកិច្ចទេសន្តប្រវេសជាសកលនិងត្រូវបានឯកភាពគ្រប់គ្រងដោយមហាសននិបាតអង្គការសហប្រជាជាតិដែលបានប្រារព្ធឡើងកាលពីថ្ងៃទី19ខែធ្នូឆ្នាំ2018នៅទីក្រុងញូវយ៉កដែលមានសមាជិកចូលរួមចំនួន152ប្រទេស